អ្នកគ្នាមានដឹងអត់ Geely ឥឡូវមានធ្វើ promotion ឡើងធំមែនតើហ្មងដែលយើងផ្ដល់ជាទឹកប្រាក់ដែលមានចំនួនរហូតដល់100000ដុល្លារឯណោះនាងខ្ញុំគឹមកជាទីប្រឹក្សាផ្នែកលក់នៃ Geely Cambodia ចូលហាន់ចិនបានចាប់ហើយប៉ុន្តែសម្រាប់អតិថិជនដែលគាត់មានតម្រូវការចង់ទិញឡានថ្មីហើយនៅមាន promotion លោកអ្នកអាចអញ្ជើញមកមើលនៅ Geely Cambodia សិនបានដែល promotion យើងគឺនៅបន្តធ្វើរហូតដល់ចុងខែកុម្ភៈនេះឯណោះដោយការផ្ដល់ជូននេះគឺមានសម្រាប់រថយន្តសាំង3 model គឺ Geely Coolray, Starray និង Monjaro។ ចំពោះ Geely Coolray រថយន្តទំនើបបែប Sport ដែលលក់ដាច់ខ្លាំងបំផុតក្នុងទីផ្សារកម្ពុជាតម្លៃពិតជាពិសេសមែនតើត្រឹមតែ24,500ដុល្លារឯងចំពោះការបង់ប្រចាំខែគឺត្រឹមតែ168ដុល្លារតែប៉ុណ្ណោះ។ Geely Starray វិញជារថយន្ត SUV ប្រណិតសម្រាប់គ្រួសាររចនាបែបអនាគតតម្លៃពិសេសមែនតើគឺត្រឹមតែ32,900ដុល្លារការបង់ប្រចាំខែ208ដុល្លារនៅក្នុងមួយខែរីឯ Geely Monjaro ជារថយន្តលំដាប់ប្រណិតអភិជនដែលមាន DNA តែមួយដូចគ្នានឹង Volvo XC90 ប្រភេទប៉ុង2 Smart 4 Wheel Drive ម៉ាស៊ីន2ចុចទទួលបានតម្លៃពិសេសត្រឹមតែ37,900ដុល្លារទេការបង់ប្រចាំខែវិញគឺត្រឹមតែ268ដុល្លារក្នុងមួយខែតែប៉ុណ្ណោះជប់ជប់អ្នកគ្នាអត់ទាន់អស់ណាយើងនៅសល់មួយ model ទៀតសម្រាប់រថយន្តអគ្គិសនីក៏យើងមាន promotion ដែរ Geely X5 រថយន្តអគ្គិសនីបែបអនាគតបំពាក់បច្ចេកវិទ្យាទំនើបទំនើបតម្លៃត្រឹមតែ29,99ដុល្លារតែប៉ុណ្ណោះដែលតម្លៃចាស់វិញណាគឺ36,900ការបង់ប្រចាំខែវិញគឺត្រឹមតែ188ដុល្លារក្នុងមួយខែរស់រានឡើងអ្នកគ្នា promotion នេះណាគឺមានសម្រាប់តែអតិថិជនដែលធ្វើការកក់និងទិញនៅក្នុងខែកុម្ភៈនេះឯងគាត់នឹងមានឱកាសបង្វិលកងសំណាងភ្លាមៗតែម្ដងរីឯឡានវិញគឺមាននៅក្នុងស្តុកស្រាប់ទិញភ្លាមបានភ្លាមពីនាងខ្ញុំគឹមកិច្ចទីប្រឹក្សាផ្នែកលក់នៃ Geely Cambodia ជួបគ្នានៅសាខាសហព័ន្ធរុស្ស៊ីនិងសាខាសែនសុខទាំងអស់គ្នាណា។